សម្ដេចលោកជំទាវព្រះអង្គម្ចាស់ព្រះអង្គម្ចាស់ក្សត្រីទ្រង់អាយដំអ្នកអង្ញាលោកលោកស្រីទូរទស្សនិកជនទាំងក្នុងនិងក្រៅប្រទេសជាទីគោរពនៅក្នុងឱកាសអបអរសាទរព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សាសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលនិងជាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាគម្រប់ព្រះជន្ម77យាងចូល78ព្រះវស្សាកូនចៅចៅទួតជាថ្នាក់ដឹកនាំសមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលគណៈកម្មាធិការសាខាខេត្តរាជធានីយុវជនអ្នកស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាអ្នកបម្រើការគ្រប់ជាន់ថ្នាក់ទូទាំងប្រទេសសូមថ្វាយនិងជូននៅកម្រងវីដេអូឯកសារព្រះរាជសកម្មភាពដ៏វិសេសវិសាលសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរសម្ដេចម៉ែសម្ដេចយាយសម្ដេចយាយទួតដែលមានខ្លឹមសារដូចតទៅសម្ដេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងព្រះអង្គមានព្រះរាជសកម្មភាពជាច្រើននៅក្នុងកិច្ចការមនុស្សធម៌តាំងពីសម័យសង្គមរាស្ត្រនិយមរហូតមកដល់បច្ចុប្បន្ននេះចាប់តាំងពីដើមរៀងមកសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងព្រះអង្គបានថ្វាយនៅព្រះកាយពលនិងព្រះបញ្ញាញាណយ៉ាងស្មោះស្ម័គ្របំផុតដង្ហែតាមព្រះរាជសកម្មភាពដ៏ថ្លៃថ្លារបស់ព្រះករុណាព្រះបាទសម្ដេចព្រះនរោត្តមសីហនុព្រះវររាជបិតាឯករាជ្យបរណភាពទឹកដីនិងឯកភាពជាតិខ្មែរព្រះបរមរតនកោដ្ឋនៅគ្រប់កលតិសៈក្នុងព្រះរាជកិច្ចស្នេហាជាតិនិងអភិវឌ្ឍសង្គមជាតិខ្មែរលើគ្រប់វិស័យទាំងពុទ្ធចក្រនិងអាណាចក្រពិសេសលើវិស័យមនុស្សធម៌ត្រូវបានព្រះករុណាព្រះមហាវីរៈក្សត្រព្រះបរមរតនកោដ្ឋនិងសម្ដេចព្រះមហាក្សត្រីសពព្រះរាជហឫទ័យយកព្រះទ័យទុកដាក់ជាដរាបរៀងមកក្រៅពីដង្ហែតាមព្រះរាជសកម្មភាពក្នុងព្រះរាជកិច្ចស្ថាបនាកសាងសង្គមជាតិជាមួយព្រះករុណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋក្នុងព្រះរាជកិច្ចបម្រើសង្គមជាតិនិងប្រជារាស្ត្រដើម្បីភាពចម្រុងចម្រើនរបស់ព្រះរាជាណាចក្រកម្ពុជានោះសម្ដេចព្រះវររាជមាតាជាតិខ្មែរក្នុងពេលបច្ចុប្បន្ននេះព្រះអង្គសពព្រះរាជហឫទ័យគង់ប្រថាប់ជាព្រះប្រធានកិត្តិយសរបស់សមាគមចំនួន4ក្នុងព្រះរាជាណាចក្រកម្ពុជាដែលក្នុងនោះព្រះអង្គគង់ប្រថាប់ជាព្រះប្រធានកិត្តិយសនៃសមាគមដូនជីនិងឧបាសិកាកម្ពុជារដ្ឋព្រះប្រធានកិត្តិយសសមាគមកាយរតនារីកម្ពុជាព្រះប្រធានកិត្តិយសក្រមប្រឹក្សាជាតិកម្ពុជាដើម្បីស្ត្រីនិងជាព្រះប្រធានកិត្តិយសសមាគមជាតិកាកបាទក្រហមកម្ពុជាក្នុងព្រះរាជឋានៈនិងព្រះទូនីតិជាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់ព្រះអង្គបានបូជាព្រះកាយពលនិងព្រះបញ្ញាញាណរបស់ព្រះអង្គបំពេញព្រះរាជសកម្មភាពដ៏ថ្លៃថ្លាក្នុងបុព្វហេតុមនុស្សធម៌ជាក់ស្ដែងក្នុងរយៈពេលប្រមាណឆ្នាំកន្លងទៅនេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជា
បានបំពេញព្រះរាជបេសកកម្មក្នុងវិស័យមនុស្សធម៌ដ៏ថ្លៃថ្លាជាមួយថ្នាក់ដឹកនាំសមាជិកសមាជិកាអ្នកស្ម័គ្រចិត្តនិងយុវជនកាកបាទក្រហមកម្ពុជានៅតាមបណ្ដាខេត្តនានាជាពិសេសក្រោមការរៀបចំរបស់កាកបាទក្រហមកម្ពុជាសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជារួមដង្ហែព្រះរាជសកម្មភាពដោយសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាព្រះអង្គតែងតែសពព្រះរាជហឫទ័យយាងចុះសាកសួរសុខទុក្ខកូនចៅចៅទួតរបស់ព្រះអង្គនិងនាំយកនៅព្រះរាជអំណោយព្រះមហាក្សត្រព្រះរាជអំណោយសម្ដេចឪសម្ដេចម៉ែជាទីគោរពសក្ការៈនិងអំណោយមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាទៅប្រោសព្រះរាជទានដល់ប្រជារាស្ត្រជាជនងាយរងគ្រោះមានចាស់ជរាគ្មានទីពឹងគ្រួសារជួបការលំបាកខ្វះខាតក្នុងជីវភាពរស់នៅតាមបណ្ដាមូលដ្ឋាននានាដែលប្រជារាស្ត្រជួបប្រទះការលំបាកខ្វះខាតដល់គ្រោះមហន្តរាយធម្មជាតិទឹកជំនន់និងអបតវៈហេតុផ្សេងផ្សេងដែលមានប្រជារាស្ត្ររបស់ព្រះអង្គរាប់ពាន់គ្រួសារបានទទួលព្រះរាជអំណោយដ៏ថ្លៃថ្លារបស់ព្រះមហាក្សត្រសម្ដេចឪសម្ដេចម៉ែនិងអំណោយរបស់កាកបាទក្រហមកម្ពុជាតាមរយៈការប្រោសព្រះរាជទានផ្ទាល់ព្រះហស្តសម្ដេចព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាតាមរយៈព្រះរាជសកម្មភាពមនុស្សធម៌ដ៏ថ្លៃថ្លានេះប្រជារាស្ត្រជាកូនចៅទាំងអស់ដែលមានមហាកិត្តិយសនិងភ័ព្វសំណាងដ៏ខ្ពង់ខ្ពស់បានមកជួបព្រះភ័ក្ត្រដាច់ផ្ទាល់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជានិងបានទទួលនៅព្រះរាជអំណោយនិងអំណោយមនុស្សធម៌កាកបាទក្រហមកម្ពុជាទាំងអស់សូមសម្ដែងនៅមនោសញ្ចេតនាស្វាមីភក្ត្រចំពោះព្រះមហាករុណាធិគុណដ៏ជ្រាលជ្រៅថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរនិងសូមលើកហាត់ប្រណម្យបួងសួងដល់អស់វត្ថុស័ក្តិសិទ្ធិក្នុងលោកសូមជួយបីបាច់ក្រងរក្សាព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជានិងសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់និងសូមថ្វាយព្រះសពសាធុការពរដល់មហាបវរសូមព្រះអង្គមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់ជាមលប់ដ៏ត្រជាក់ត្រជុំដល់ប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គជារៀងដរាបតទៅក្រៅពីព្រះរាជសកម្មភាពក្នុងវិស័យមនុស្សធម៌ជួយសម្រាលទុក្ខលំបាកប្រជារាស្ត្រជាជនរងគ្រោះទូទាំងប្រទេសសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះអង្គនៅបានបំពេញព្រះរាជកិច្ចបម្រើលើវិស័យផ្សេងផ្សេងទៀតក្នុងការលើកស្ទួយសង្គមជាតិដូចជាការទទួលជួបសាវនាកាជាមួយអិស្រាជនជាតិនិងបរទេសសំខាន់សំខាន់ដើម្បីផ្សារភ្ជាប់ទំនាក់ទំនងមិត្តភាពនិងកិច្ចសហប្រតិបត្តិការឲ្យកាន់តែជិតស្និទ្ធជាមួយបណ្ដាអង្គទូតនិងអង្គការសមាគមនានាដែលកំពុងបំពេញបេសកកម្មនិងប្រតិបត្តិការការងារនៅក្នុងព្រះរាជាណាចក្រកម្ពុជាជាក់ស្ដែងក្នុងរយៈពេល5ខែដើមឆ្នាំ2013នេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរផ្ទាល់ព្រះអង្គបានព្រះបរមរាជានុញ្ញាតទទួលជួបសវនាការជាមួយភ្ញៀវជាតិនិងអន្តរជាតិជាបន្តបន្ទាប់ក្នុងនោះមានឯកឧត្តមយូជីគូម៉ាម៉ារុ
ឯអគ្គរដ្ឋទូតវិសាមញ្ញនិងពេញសមត្ថភាពរបស់ប្រទេសជប៉ុនប្រចាំព្រះរាជាណាចក្រកម្ពុជានិងលោកជំទាវព្រមទាំងសហការីចូលថ្វាយបង្គំគាល់សម្ដែងការគោរពសមក្នុងឱកាសដែលអាយដាមអញ្ជើញមកបំពេញបេសកកម្មការទូតនៅកម្ពុជាអាយដាមព្រមចិត្តសាដាស៊ីវ៉ាន់ឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋសង្ហបុរីចូលថ្វាយបង្គំគាល់និងថ្វាយបង្គំលាក្នុងឱកាសដែលអាយដាមឯកអគ្គរដ្ឋទូតបានបញ្ចប់បេសកកម្មការទូតនៅព្រះរាជាណាចក្រកម្ពុជាព្រះអង្គម្ចាស់ក្សត្រីអាស្ទីតអាចដូឆេសនៃព្រះរាជាណាចក្របែលហ្សិកនិងគណៈប្រតិភូចូលក្រាបថ្វាយបង្គំគាល់សម្ដែងការគោរពសមក្នុងឱកាសដែលព្រះអង្គម្ចាស់ក្សត្រីយាងមកបំពេញព្រះទស្សនកិច្ចនៅកម្ពុជាលោក François Gonchia ប្រធានក្រុមហ៊ុនអង្គរ Victoria ចូលក្រាបថ្វាយបង្គំគាល់និងនាំយកដង្វាយជាអង្គរចំនួន15តោនថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដើម្បីចូលរួមដង្ហែតាមព្រះរាជសកម្មភាពសង្គមគិច្ចមនុស្សធម៌ដ៏ឧត្តុង្គឧត្តមរបស់ព្រះអង្គលោក Huang Guangwei អ្នកវិនិយោគទុនខេត្តស៊ីឈាន់នៃសាធារណរដ្ឋប្រជាមានិតចិននិងសហការីចូលក្រាបថ្វាយបង្គំគាល់និងនាំយកដង្វាយជាអង្គរ100តោនថ្វាយសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដោយឡែកក្នុងព្រះបរមនាមព្រះអង្គគង់ប្រថាប់ជាព្រះប្រធានកិត្តិយសនៃសមាគមជាតិកាកបាទក្រហមកម្ពុជាកាលពីថ្ងៃទី16ខែឧសភាឆ្នាំ2013កន្លងទៅសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតព្រះអង្គសពព្រះរាជហឫទ័យព្រះបរមរាជានុញ្ញាតជូនសម្ដេចគតិព្រឹទ្ធបណ្ឌិតប៊ុនរ៉ានីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាដឹកនាំលោកជំទាវឯកឧត្តមលោកអុកញ៉ាជាសមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលកាកបាទក្រហមកម្ពុជាអគ្គលេខាធិការអគ្គលេខាធិការរងកាកបាទក្រហមកម្ពុជាបានចូលក្រាបថ្វាយបង្គំគាល់ដើម្បីថ្វាយព្រះសពសាធុការពរនិងទូលថ្វាយអំពីសកម្មភាពនិងលទ្ធផលដ៏ប្រសើរដែលកាកបាទក្រហមកម្ពុជាខិតខំសម្រេចបានក្នុងរយៈពេល2ឆ្នាំកន្លងមកនេះសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាសពព្រះរាជហឫទ័យអបអរសាទរយ៉ាងកក់ក្ដៅចំពោះសម្ដេចគតិព្រឹទ្ធបណ្ឌិតប្រធានកាកបាទក្រហមកម្ពុជាដែលបានដឹកនាំស្ថាប័នមនុស្សធម៌របស់ជាតិយើងមានការរីកចម្រើននិងទទួលបានជោគជ័យជាដរាបរៀងមកជាពិសេសការគៀងគររោគមូលនិធិសម្រាប់បម្រើក្នុងសកម្មភាពមនុស្សធម៌មានការកើនឡើងជាបន្តបន្ទាប់ពីមួយឆ្នាំទៅមួយឆ្នាំដែលបានស្ដែងចេញតាមរយៈការប្រារព្ធទិវាពិភពលោកកាកបាទក្រហមអតិច័ន្ទក្រហមជារៀងរាល់ឆ្នាំទន្ទឹមនឹងព្រះរាជសកម្មភាពដោយឡែករបស់ព្រះអង្គសម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក៏បានយាងដង្ហែព្រះរាជសកម្មភាពប្រករណាព្រះមហាវីរៈក្សត្រព្រះវររាជបិតាជាតិខ្មែរសម្ដេចឪសម្ដេចតាសម្ដេចតាទួតព្រះបរមរតនកោដ្ឋជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងក្នុងព្រះរាជកិច្ចយាងសម្ពោធនៅរាល់សមិទ្ធផលនានាដែលស្ថាបនាឡើងតាមរយៈការប្រើប្រាស់ព្រះរាជទ្រព្យរបស់សម្ដេចឪសម្ដេចម៉ែ
ដើម្បីប្រោសព្រះរាជទានឲ្យប្រោសប្រាសជាផ្លូវការជាឧត្តមប្រយោជន៍សម្រាប់កូនចៅចៅទួតរបស់ព្រះអង្គតាមមូលដ្ឋានជនបទនានាជាមួយគ្នានេះដែរសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរតែងតែបានដង្ហែព្រះរាជកម្មភាពជាមួយនឹងព្រះករុណាព្រះមហាវីរក្សត្រព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋក្នុងព្រះរាជកិច្ចជួបសវនកម្មជាមួយប្រិយមិត្តបរទេសនានាដើម្បីពង្រឹងពង្រីកនៅកិច្ចសហប្រតិបត្តិការឲ្យបានកាន់តែទូលាយនិងស្វែងរកការឧបត្ថម្ភគាំទ្រក្នុងន័យរួមចំណែកកសាងនិងអភិវឌ្ឍព្រះរាជាណាចក្រកម្ពុជាជាការពិតនៅក្នុងព្រះរាជកិច្ចដ៏ឧត្តមឧត្តមកសាងនិងអភិវឌ្ឍប្រទេសជាតិព្រះករុណាជាអង្គម្ចាស់ជីវិតលើត្បូងព្រះករុណាព្រះបាទព្រះបរមនាថព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជារួមជាមួយព្រះករុណាព្រះវររាជបិតាជាតិខ្មែរព្រះបរមរតនកោដ្ឋកាលពីព្រះអង្គគង់នៅប្រជញ្ញនិងសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់បំផុតនៃយើងតែងយកព្រះរាជហឫទ័យទុកដាក់បំផុតរួមចំណែកជាមួយរាជរដ្ឋាភិបាលក៏ដូចជាបណ្ដាក្រសួងស្ថាប័នពាក់ព័ន្ធនានាកសាងសេចក្តីសុខសន្តិភាពជូនប្រទេសជាតិមានការរីកចម្រើនលើគ្រប់វិស័យដើម្បីប្រជារាស្ត្រមានជីវភាពរស់នៅធូរធារមានភាពសុខសាន្តនិងចាក់ផុតពីភាពក្រីក្រព្រោះថាទាំងព្រះមហាក្សត្រទាំងសម្តេចឪសម្តេចម៉ែតែងចាត់ទុកថាទុកលំបាករបស់ប្រជារាស្ត្រគឺជាទុកលំបាករបស់ព្រះអង្គដោយហេតុនេះហើយទើបព្រះមហាក្សត្ររួមទាំងសម្តេចឪសម្តេចតាសម្តេចតាទួតសម្តេចម៉ែសម្តេចជាយសម្តេចយាយទួតជាទីសក្ការៈដ៏ខ្ពង់ខ្ពស់នៃយើងតែងតែប្រោសព្រះរាជទាននៅព្រះរាជទ្រព្យផ្ទាល់ព្រះអង្គជារៀងរាល់ត្រីមាសនិងប្រចាំខែដល់កាកបាទក្រហមកម្ពុជាដើម្បីជួយរួមចំណែកដល់សកម្មភាពមនុស្សធម៌ការបន្ថយនិងសម្រាលដល់ទុកលំបាកក្នុងជីវភាពរស់នៅរបស់ប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គជាពិសេសគឺការគង់ប្រថាប់ជាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជារបស់សម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរដែលនេះគឺបានបង្ហាញអំពីហឫទ័យទុកដាក់និងលើកកម្ពស់តម្លៃមនុស្សជាតិពីសំណាក់ព្រះអង្គផ្ទាល់ក៏ដូចជាការចូលរួមចំណែកក្នុងការលើកស្ទួយស្ថាប័នមនុស្សធម៌នៃព្រះរាជាណាចក្រកម្ពុជាឲ្យកាន់តែមានកិត្យានុភាពទាំងលើឆាកជាតិនិងអន្តរជាតិនៅក្នុងឱកាសដ៏មហានក្ខត្តឫទ្ធិវិសេសវិសាលឧត្តុង្គឧត្តមនៃព្រះរាជពិធីបុណ្យចម្រើនព្រះជន្មវស្សារបស់សម្តេចព្រះមហាក្សត្រីនរោត្តមមុនីនាថសីហនុព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាគម្រប់77យាងចូល78ព្រះវស្សាថ្នាក់ដឹកនាំនិងសមាជិកសមាជិកាអ្នកស្ម័គ្រចិត្តនិងយុវជនកាកបាទក្រហមកម្ពុជានៅទូទាំងព្រះរាជាណាចក្រកម្ពុជាសូមចូលរួមសប្បាយរីករាយជាមួយថ្នាក់ដឹកនាំជាន់ខ្ពស់រដ្ឋគ្រប់ស្ថាប័នទាំងប្រតិភិរដ្ឋសភារាជរដ្ឋាភិបាលរួមនឹងប្រជារាស្ត្រជាកូនចៅចៅទួតរបស់ព្រះអង្គសូមក្រាបបង្គំទូលថ្វាយព្រះសព្វសាធុការពរជ័យបវរមហាប្រសាទថ្លៃថ្លាបំផុតថ្វាយសម្តេចយាយទួតព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមព្រះអង្គមានព្រះរាជសុខភាពល្អបរិបូរណ៍ព្រះកាយពលប្រកបដោយពលានុភាពនិងមានព្រះជន្មយឺនយូរជាងរយព្រះវស្សាដើម្បីគង់ប្រថាប់ជាមនុស្សដ៏ត្រជាក់ត្រជុំប្រកបដោយសុខដុមរមនា
និងសុបោសបាយរុងរឿងថ្កុំថ្កើងសម្រាប់ព្រះរាជាណាចក្រកម្ពុជាជាពិសេសសម្រាប់កាកបាទក្រហមកម្ពុជាក្នុងការពង្រឹងកិត្យានុភាពនៃចលនាមនុស្សធម៌ឲ្យកាន់តែទូលំទូលាយទាំងនៅក្នុងឆាកជាតិតំបន់និងសកលលោកកម្រងវីដេអូឯកសារស្ដីពីព្រះរាជសកម្មភាពរបស់សម្ដេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលនិងជាព្រះប្រធានកិត្តិយសកាកបាទក្រហមកម្ពុជាដែលចងក្រងដល់កាកបាទក្រហមកម្ពុជារួមសហការជាមួយអគ្គនាយកដ្ឋានទូរទស្សន៍ជាតិកម្ពុជាដែលទូរទស្សនិកជនបានទស្សនានៅក្នុងពេលនេះចប់តែប៉ុណ្ណេះទូព្រះបង្គំជាខ្ញុំម្ចាស់កូនចៅចៅទួតជាថ្នាក់ដឹកនាំសមាជិកសមាជិកាគណៈកម្មាធិការកណ្ដាលនិងគណៈកម្មាធិការសាខាខេត្តរាជធានីយុវជនអ្នកស្ម័គ្រចិត្តកាកបាទក្រហមកម្ពុជាអ្នកបម្រើការគ្រប់ជាន់ថ្នាក់ទូទាំងប្រទេសសូមលើកហាត់ប្រណម្យបួងសួងដល់អស់វត្ថុស័ក្តិសិទ្ធិនៅក្នុងលោកទេវតាថែរក្សាព្រះមហាស្វេតិឆ័ត្រព្រះបារមីព្រះវិញ្ញាណក្ខន្ធអតីតព្រះមហាក្សត្រព្រះមហាក្សត្រយានីខ្មែរគ្រប់ព្រះអង្គសូមប្រសិទ្ធពរជ័យបវរមហាប្រសើរសម្តេចព្រះមហាក្សត្រីព្រះវររាជមាតាជាតិខ្មែរក្នុងសេរីភាពសេចក្តីថ្លៃថ្នូរនិងសុភមង្គលសម្តេចម៉ែសម្តេចយាយសម្តេចយាយទួតជាអង្គម្ចាស់ជាទីគោរពសក្ការៈដ៏ខ្ពង់ខ្ពស់សូមព្រះអង្គមានព្រះសុខភាពល្អបរិបូរណ៍ព្រះជន្មាយុយឺនយូរជាងរយព្រះវស្សាដើម្បីទ្រង់គង់ប្រថាប់នៅជាម្លប់ដ៏ត្រជាក់ដល់កូនចៅចៅទួតជាដរាបតរៀងទៅសូមអរគុណ។